នៅក្នុងឆ្នាំ1989លោក Michie Gowen បានអង្គុយនៅក្នុងបន្ទប់ឃុំឃាំងរបស់គាត់នៅពន្ធនាគារ South Carolina គាត់ត្រូវបានសម្លាប់មនុស្សហើយមន្ទីរឃុំឃាំងរបស់គាត់បានដាក់ទោសឲ្យគាត់ប្រហារជីវិតដោយប្រើកៅអីឆក់ប៉ុន្តែបន្ទាប់ពីធ្វើការប្តឹងដល់អូតូទោសរបស់គាត់ត្រូវបានកាត់បន្ថយមកនៅត្រឹមតែរស់នៅក្នុងគុកអស់មួយជីវិតប៉ុណ្ណោះហេតុផលទាំងនេះបាននាំឲ្យគាត់មានសំណាងបានឲ្យគាត់មានឱកាសលើកទី2ឱកាសទី2នេះបានធ្វើឲ្យគាត់មានសំណាងរស់នៅក្នុងពន្ធនាគារជាជាងដែលគាត់ស្លាប់តែឱកាសទី2នេះពិតជាផ្ដល់ឲ្យគាត់បានយូរប៉ុណ្ណាយប់ស្ងាត់មួយនៅក្នុងមន្ទីរឃុំឃាំងរបស់គាត់បានកំពុងតែស្ដាប់បទចម្រៀងដោយប្រើកាសមើលទៅអ្វីៗនៅទីនោះមិនមានអ្វីខុសប្រក្រតីនោះទេតែភ្លាមនោះការរបស់គាត់ក៏បានឈប់ដំណើរការពុំមានឧបករណ៍ជួសជុលនៅជិតនោះក៏ដូចជានៅក្នុងមន្ទីរឃុំឃាំងនោះទេខណៈដែលគាត់កំពុងតែរលងរលោជាមួយនឹងបទចម្រៀងរបស់គាត់ក៏បានសម្រេចចិត្តជួសជុលកាសនោះដោយខ្លួនឯងគាត់បានដកខ្សែចេញហើយខំខ្សែភ្លើងនោះដោយថ្មិញសកម្មភាពដ៏គ្រោះថ្នាក់នេះបើសិនជាវាឆ្លងភ្លើងអាចនឹងស្លាប់បានអ្វីដែលអាក្រក់ជាងនេះទៅទៀតគឺទីតាំងដែលគាត់បានអង្គុយនោះគឺនៅលើបង្គន់ដែកហើយនឹងមានទឹកច្រើនខ្លាំងមែនទែននៅខាងក្រោមនោះដែរពេលខ្សែភ្លើងចូលដល់ម៉ូតរបស់គាត់អគ្គិសនីបានឆ្លងយ៉ាងខ្លាំងបានឆក់រាងកាយរបស់គាត់ទៅមុខហើយយើងមើលទៅដូចជាការសម្លាប់ដោយប្រើកៅអីឆក់កម្លាំងអគ្គិសនីហើយបញ្ចូលវាចូលទៅក្នុងខ្លួនរបស់គាត់ទាំងស្រុងគាត់បានស្លាប់ភ្លាមគាត់អត់មានអីការពារគាត់គ្មានអាហារចុងក្រោយគាត់គ្មានពាក្យចុងក្រោយគាត់បានស្លាប់ដោយវិធីដែលរដ្ឋធ្លាប់គ្រោងនឹងប្រើសម្រាប់គាត់ប៉ុន្តែគាត់បានធ្វើវាដោយខ្លួនឯងតើនេះគឺជាកម្មផលមែនទេរឿងក្តីយើងមានប៉ុណ្្នឹងឯអ្នកនរគ្នាជួបខ្ញុំម្ដងទៀតនៅវីដេអូក្រោយបាយបាយ